ញាតិគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសក្កពិសីនយោរដ្ឋមន្ត្រីសសើរេតថនេភ្នំពេញតារាជំរៀងស្រីល្បីឈ្មោះប្រចាំផលិតកម្មសាន់ដេកញ្ញាសក្កពិសីបានទទួលការកោតសរសើរនិងអរគុណពីសម្ដេចតេជោហ៊ុនសែននយោរដ្ឋមន្ត្រីនៃប្រជាជនជាតិកម្ពុជា ចម្ពោះទឹកចិត្តសប្បុរសធម៌របស់នាងដែលបានបរិច្ចាគថវិកាចំនួន2000ដុល្លារអាមេរិកជូនដល់រដ្ឋាភិបាលកម្ពុជាសម្រាប់ប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ -19 នៅថ្ងៃទី21ខែមេសាឆ្នាំ2020នេះកញ្ញាសុកវិស័យបានបង្ហោះក្នុងទំព័របណ្ដាញសង្គម Facebook របស់នាងនៅលិខិតរបស់សម្តេចតេជោហ៊ុនសែន ជូនចម្ពោះនាងដោយសម្តេចនាយករដ្ឋមន្ត្រីបានអរគុណនិងកោតសរសើរចម្ពោះនាងដែលបានបរិច្ចាគថវិកាចំនួនសម្រាប់ចូលរួមក្នុងការប្រយុទ្ធនិងជំងឺឆ្លង COVID-19 ជាមួយគ្នានេះកញ្ញាសុកពិសីបានសរសេរក្នុងទំព័រ Facebook របស់ដដែលនោះថារួមគ្នាទប់ស្កាត់ជំងឺ COVID-19 នាងខ្ញុំសុកពិសីសូមជូនពរបងប្អូន ជនរួមជាតិជួបប្រទេសតែសេចក្តីសុខនិងសុខភាពល្អគ្រប់គ្រប់គ្នាគូបញ្ជាក់ថាកាលពីថ្ងៃទី13ខែមេសាឆ្នាំ2020សម្ដេចហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានផ្ញើលិខិតមួយច្បាប់ជូនកញ្ញាសុខពិសីតារាចម្រៀងល្បីប្រចាំផលិតកម្មសាន់ដេថ្លែងអំណរគុណចំពោះទឹកចិត្តសប្បុរសធម៌របស់នាង ដែលបានបរិច្ចាគថវិកាចំនួន2000ដុល្លារអាមេរិកជូនដល់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់ប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 លោកខុនសំដេចនាយករដ្ឋមន្ត្រីជូនចម្ពោះសក្ដិសីមានក្លឹមផ្សាថាប្រជាជនកម្ពុជាយើងកំពុងតែប្រឈមនឹងហានិភ័យដែលបង្កឡើងដោយជំងឺរាតត្បាត Covid-19 ក្នុងស្មារតីនេះរាជរដ្ឋាភិបាលសូមថ្លែងអំណរគុណនិងកោតសរសើរដោយស្មោះចំពោះនាង ដែលបានបរិធាននៅចំនួនជាថាវិការ2000ដុល្លារជូនដល់រដ្ឋាភិបាលសូមអោយកញ្ញាក្នុងក្រមគ្រូសាជួបប្រទេសតែនិងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមបញ្ជាក់ថាយោងតាមទំព័រ Facebook ផ្លូវការរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានអោយដឹងថាកាត់ត្រឹមព្រឹកថ្ងៃទី17ខែមេសាឆ្នាំ2020សបរសជន ដែលបានចូលរួមជាថវិកាសម្រាប់ប្រយោជន៍ប្រជាជននឹងខូវីដ19មានទឹកប្រាក់សរុបចំនួនជាង13លានដុល្លារអាមេរិកដោយមិនតាន់គិតពីជំនួយជាសម្ភារៈបរិខាដូចជាម៉ាសអាល់កុលសាប៊ូសម្ភារៈពេទ្យឡាដែលមានតម្លៃរាប់លានដុល្លារថែមទៀតដោយឡែកការរួមវិភាកតិតាមរយៈការបរិច្ចាគវិវត្តទាំងស្រុងឬមួយផ្នែកនៃមន្ត្រីពីគ្រប់ស្ថាប័នធនាគារ នគរបាលក្រមជាតិនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទកាត់ត្រឹមព្រឹកថ្ងៃទី16ខែមេសាឆ្នាំ2020មានចំនួន14751នាក់នៅនៅសល់1ចំនួនទៀតដែលកំពុងផ្ទៀងផ្ទាត់នៅกระทรวงមុខងារសាធារណៈសំដេចនាយករដ្ឋមន្ត្រីបានលើកឡើងថានេះជាចលនាជាតិដ៏ខ្លាំងក្លាមួយរបស់ប្រជាជនកម្ពុជាយើងក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺដ៏កាយសាហាវនេះ ដាល់ទូលព្រះបង្គំខ្ញុំព្រះករុណាខ្ញុំសូមថ្លែងអំណរព្រះគុណថ្វាយព្រះមហខស័ណ្ឌថ្វាយសម្ដេចម៉ែប្រកេនព្រះសង្ឃគ្រប់ព្រះអង្គជੁੰញជនរួមជាតិមន្ត្រីរាជការគ្រប់ឋានៈនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដែលបានចូលរួមក្នុងចលនាជាតិដល់ធំមួយនេះ